បាទសូមគោរពនិងសូមជម្រាបសួរបាទបងប្អូនទាំងអស់គ្នាបាទនៅក្នុងថ្ងៃនេះថ្ងៃទី28បាទឃើញថាលេខអាចល្អច្រើនបាទឥឡូវខ្ញុំចូលមកធ្វើការផ្ទៀងផ្ទាត់បាទសម្រាប់ម៉ោង4:30នាទីសម្រាប់ ABCD បាទម៉ោង4:30នាទីមុនបន្តមកទៀតខ្ញុំនឹងធ្វើការផ្លាស់ប្ដូរមកម្ដងល្វែងមកម្ដងល្វែងណាបាទម្ដងមកល្វែងបាទជាប់មាត់បាទអញ្ចឹងនៅក្នុងថ្ងៃទី28នេះម៉ោង4:30នាទី ABCD ខ្ញុំបានឲ្យបងប្អូនទាំងអស់គ្នាដូចជា16បាទជាស្រ័យ46បាទ19និង05ហើយលទ្ធផលសម្រាប់ប៉ុស្តិ៍ A បាទគឺចេញ32បាទប៉ុស្តិ៍ B បាទគឺ96ប៉ុស្តិ៍ C បាទ71និងប៉ុស្តិ៍ D បាទគឺ91អញ្ចឹងទេសម្រាប់ ABCD បាទម៉ោង4:30វាមកត្រឡប់ទេបាទខ្ញុំឲ្យ19វាមក91នេះជារបៀបដែលខ្ញុំតែងតែបញ្ជាក់ប្រាប់បងប្អូនរួងឬក៏ត្រឡប់ទៅណាដើម្បីត្រូវញឹកញាប់អញ្ចឹងនៅក្នុងពេលនេះគឺខ្ញុំសូមធ្វើការផ្លាស់ប្ដូរតែម្ដងសម្រាប់ថ្ងៃទី29បាទអញ្ចឹងតម្រុយចាស់នេះគឺខ្ញុំលុបចេញបាទដើម្បីដាក់នៅតម្រុយថ្មីបាទសម្រាប់បងប្អូនដែលចូលចិត្តនៅក្នុងវីដេអូមួយនេះបាទសូមបងប្អូនទាំងអស់គ្នាជួយចុច Subscribe បាទនិងជួយចុច Like បាទដោយសារតែពេលនេះថ្ងៃនេះខ្ញុំបញ្ញាប់ធ្វើវីដេអូបាទដោយសារតែមេឃក៏ចង់ភ្លៀងមកដែរបាទអញ្ចឹងលទ្ធផលបន្ទាប់គឺខ្ញុំទី1គឺខ្ញុំមានដោយសប្ដងអញ្ចឹងគឺមានចំនួន3ខ្ទង់បាទនៅក្នុងថ្ងៃនេះណាបាទទី1ខ្ញុំមាន18បាទទី2បាទខ្ញុំមាន14ហើយនឹងទី3បាទគឺខ្ញុំមាន05បាទអញ្ចឹងបើបងប្អូនចូលចិត្តនៅក្នុងការដកស្រង់បងប្អូនអាចធ្វើការដកស្រង់បានគឺមាន18បាទ14និង05សម្រាប់ម៉ោង4:30 ABCD បាទហើយបន្តទៅទៀតគឺខ្ញុំទៅធ្វើការផ្លាស់ប្ដូរបាទនៅតម្រុយបន្តគឺសម្រាប់ម៉ោង4:30នាទីបាទម៉ោង4:30នាទីតម្រុយថ្ងៃទី28នេះខ្ញុំបានឲ្យបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះដូចជា08បាទ39និង11ហើយឃើញថាយើងចូលចំបាន11បាទសម្រាប់ពហោបាទអញ្ចឹងខ្ញុំសូមចូលមកធ្វើការផ្លាស់ប្ដូរបន្តទៀតសម្រាប់ថ្ងៃទី29បាទខ្ញុំផ្លាស់ប្ដូរថ្ងៃខែបាទគឺថ្ងៃទី29បាទហើយសម្រាប់បងប្អូនដែលចូលចិត្តនៅក្នុងវីដេអូមួយនេះសូមបងប្អូនទាំងអស់គ្នាជួយចុច Subscribe បាទនិងជួយចុច Like បាទម្នាក់មួយផងបាទដើម្បីទទួលបាននៅវីដេអូថ្មីថ្មីទាក់ទងទៅនឹងតម្រុយបាទឆ្នោតវៀតណាមនៅក្នុងវីដេអូមួយនេះគឺមានទាំងម៉ោង4:30 ABCD បាទម៉ោង4:30សម្រាប់ហូហើយនិងម៉ោង6:30សម្រាប់ ABCD បាទបងប្អូនអាចធ្វើការពីដើមដល់ចប់ធ្វើការទស្សនាវីដេអូមួយនេះពីដើមដល់ចប់បានដើម្បីទទួលបាននៅលទ្ធផលជាលក្ខណៈផ្នែកខុសគ្នាទៅតាមតំបន់បាទអញ្ចឹងខ្ញុំសូមលុបនៅតម្រុយចាស់នេះចេញសម្រាប់បងប្អូនដែលចូលចិត្តហើយអត់ទាន់បានចុចជាវសូមបងប្អូនទាំងអស់គ្នាជួយចុចជាវបាទម្នាក់មួយផងបាទអញ្ចឹងលទ្ធផលបន្តគឺខ្ញុំមានដូចជា25បាទ12ហើយនឹង92បាទចឹងនេះគឺជាលទ្ធផលនៃតម្រុយបាទសម្រាប់ពហោមក4:30បាទថ្ងៃទី29បាទខែ7ឆ្នាំ2026បាទគឺមាន25បាទ12ហើយនឹង92បាទរកការចូលរួមកំសាន្តសូមកំសាន្តតិចតួចតាមដែលអាចធ្វើទៅបានណាព្រោះថាតម្រុយមានមកខុសហើយនឹងត្រូវហើយរួងឬក៏ត្រឡប់ដើម្បីបានត្រូវញឹកញាប់ខ្លះខ្លះបាទអញ្ចឹងជាបន្តទៅទៀតគឺខ្ញុំសូមធ្វើការផ្លាស់ប្ដូរនៅលទ្ធផលម៉ោង6:30នាទីបាទម៉ោង6:30នាទីនៅក្នុងថ្ងៃទី28ខែ7នេះខ្ញុំបានឲ្យបងប្អូនអរគ្នា65 27បាទហើយឃើញថាចេញ65 56តាំងត្រង់តាំងត្រឡប់គឺវាមកតែខ្ទង់20គឺអត់មានទេបាទអញ្ចឹងយើងចូលបាន65បាទតាំងត្រឡប់តាំងត្រង់ណាបាទអញ្ចឹងជាបន្តទៅទៀតខ្ញុំសូមធ្វើការផ្លាស់ប្ដូរថ្ងៃខែបាទ គឺសម្រាប់ថ្ងៃទី29ហើយតម្រុយចាស់ក៏យើងលុបចេញដែរបាទដើម្បីដាក់នៅតម្រុយថ្មីទាក់ទងទៅនឹងតម្រុយម៉ោង6:30នាទីគឺដូចជាលេខសមាជិកចឹងដែរបាទគឺដេកដូចគ្នាបាទចឹងបន្តទៅទៀតសម្រាប់ម៉ោង6:30បាទគឺខ្ញុំមាន05បាទហើយនឹងបាទ6គាត់បាទនេះគឺជាតម្រុយសម្រាប់ថ្ងៃទី29បាទខែ7ឆ្នាំ2026បាទសម្រាប់ ABCD របៀបនៃការកំសាន្តគឺយើងរឬក៏ត្រឡប់ណាដើម្បីបានត្រូវញឹកញាប់ហើយបន្តទៀតខ្ញុំចូលមកបង្ហាញលេខសមាជិកនេះគឺជាលេខសមាជិកបងប្អូនទាំងអស់គ្នាបាទ57 9គួតបាទសម្រាប់ម៉ោង4:30ណាវាចេញ91រួងដែរហើយអឺហូខ្ញុំឲ្យ6972អត់មានទេបាទវាចេញ71សម្រាប់ប៉ុស្តិ៍សេបាទហើយទាក់ទងទៅនឹងយប់គឺលេខដូចគ្នាបាទ65 27ខ្ញុំនឹងធ្វើការផ្លាស់ប្ដូរលេខសមាជិកនៅពេលព្រឹកបាទបន្តមកទៀតក៏ផ្ញើឲ្យសមាជិកចឹងទេនៅក្នុងវីដេអូមុនហ្នឹងគឺមានតែប៉ុណ្ណឹងទេបាទសូមអរគុណសម្រាប់ការតាមដានសម្រាប់បងប្អូនដែលចូលចិត្តនៅក្នុងវីដេអូមួយនេះសូមបងប្អូនទាំងអស់គ្នាបាទជួយចុច like បាទម្នាក់មួយផងហើយសម្រាប់បងប្អូនដែលចូលចិត្តនៅក្នុងការតាមដានចង់ធ្វើការតាមដានប្រចាំថ្ងៃសូមបងប្អូនទាំងអស់គ្នាជួយចុចជាវបាទសម្រាប់ភាសាខ្មែរណាឬក៏ជួយ Subscribe បាទសម្រាប់ភាសាអង់គ្លេសបាទសូមអរគុណសម្រាប់ការតាមដាននិងសូមគោរពលា។